សួស្តីបងប្អូនថ្ងៃនេះមកស្លមកជួបព្រៃសាច់ទាបងប្អូនទាស្រុកយើងទេបងប្អូនឥឡូវយើងនេះវាឲ្យអស់ជាអាទឹកព្រៃវាមកបងប្អូនហើយយើងស្រង់ទុកម្ដុំសិនបងប្អូនបន្ទាប់មកយើងយកគ្រឿងយើងមកឆាបងប្អូនយកមកលីងវាឲ្យឈ្ងុយមកចាំយើងដាក់ម្ទេសប្លោកចូលបងប្អូនម្ទេសប្លោកឲ្យយើងច្រាំហើយហ្នឹងយើងដាក់វាឲ្យឈ្ងុយបងប្អូនយើងលីងវារាងក្រហមបន្តិចមកបងប្អូន យើងកូរវឹកកូរវឹកវាមកហើយចាំយើងដាក់ប្រហុកប្រហុកយើងហ្នឹងដាក់រាងច្រើនតិចក៏បានដែរបងប្អូនពួកអីស្លម្ជូរវាត្រូវការប្រហុកច្រើនបានឈ្ងុយបងប្អូនដល់យើងកូរប្រហុកយើងឲ្យឈ្ងុយបន្តិចមកបងប្អូនចាំយើងដាក់សាច់យើងចូលបងប្អូនសាច់ដែលយើងដួសទុកអំបាញ់មិញហ្នឹងបងប្អូនព្រោះអីស្ទាវាវារាងធំក្លិនបន្តិចបងប្អូនធំក្លិនសាធំអីអញ្ចឹងយើងតតានេះវាឲ្យ ដាច់ទឹកព្រៃហ៎បងប្អូនឥឡូវយើងងាស់វាឲ្យដាច់ទឹកព្រៃបន្តិចទៅបងប្អូនតបមកយើងនេះវាកូរវាមកមើលទៅថាទំនងហើយយើងចាំដាក់ម្ជូរអំពិលយើងចូលបងប្អូនម្ជូរអំពិលយើងដាក់អឺប៉ុណ្ណឹងសិនបងប្អូនហើយបើយើងជូរប្រៃអីចាំថែមគ្រឿងតាមក្រោយបងប្អូនហើយឥឡូវយើងដាក់ទឹកយើងចូលទៅបងប្អូន យើងដាក់ទឹកសយើងចូលទៅបងប្អូនហើយយើងមើលទៅយើងដាក់ងាស់វារាងយូរបន្តិចទៅក៏បងប្អូនមើលទឹកប៉ុណ្ណឹងបើយើងចង់ថែមទឹកទៀតក៏បានដែរបងប្អូនតែខ្ញុំដាក់ប៉ុណ្ណឹងសិនបងប្អូនតបមកយើងគ្របវាទៅបងប្អូនគ្របវាងាស់ទុកមកតែពេលយើងងាស់ហើយហើយយើងបើកមើលបងប្អូនមើលទៅខ្ញុំងាស់រឿងយូរដែរបងប្អូនយើងអាចភ្លក់បានបងប្អូន ភ្លក់មើលឆ្ងាញ់ឆ្ងាញ់ជូរជូរប្រៃប្រៃសាបសាបយើងដាក់ថែមគ្រឿងតាមក្រោយទៀតបងប្អូនថែមស្ករថែមអំបិលថែមប៊ីចេងមកបងប្អូនឥឡូវយើងនេះវាហើយល្មមហើយយើងដាក់ម្ទេសយើងចូលបងប្អូនព្រោះអីកូនខ្ញុំអត់សូវចូលចិត្តម្ទេសទេបងប្អូនជាស្រ័យអញ្ចឹងសម្លយើងចប់ហើយបងប្អូនឆ្ងាញ់ហើយ។